េកឯងឡើងផ្សាយអត់ទៅស្ទប់ប្រព័ន្ធជិះទៅវិញឯផ្លូវចាក់ទៅតង់ហើយដល់ដល់ទៅជិះទៅស្ទប់ពីពាណិជ្ជកម្មខេត្តបាត់ដំបងដែលយកលុយតបផ្លូវរបស់ជ្រូកចាក់ចំទៅចាំជីកទៅដល់តា